មកលេងក៏ស្ដេចដើម្បីស្វែងរកខ្លួនឯងសាជាថ្មីម្ដងទៀតពេលខ្លះជីវិតមិនមែនត្រូវការល្បឿនរហូតនោះទេខ្ញុំជ្រើសរើសមកទីនេះដើម្បីរៀនรู้ឲ្យយឺតជាងមុនបន្តិចក៏ស្ដេចជាទីតាំងដែលមានធម្មជាតិដែលនៅតែរក្សាភាពស្មោះត្រង់ទឹកសមុទ្រថ្លាឆ្វេងដែលយើងអាចមើលឆ្លុះដល់បានបង្ហាញពីពិភពលោកមួយទៀតដែលស្ងប់ស្ងាត់និងស្រស់បំព្រងចំណាយពេលជិះទូកលេងតាមកោះមើលប្រជានេសាទត្រីនៅក្នុងសមុទ្រជិះម៉ូតូអង្គុយមើលគេលក់ដូរក្នុងផ្សារពួកគាត់រួសរាយរាក់ទាក់ផ្ដល់ស្នាមញញឹមជួនកាលយើងត្រូវទៅកន្លែងថ្មីខ្លះទើបយើងដឹងថាអ្នកខ្លះដែលយើងស្គាល់គ្នារាប់ឆ្នាំដល់ក្តីសុខឲ្យយើងមិនពេញលេញស្មើអ្នកដែលយើងទើបតែស្គាល់ថ្មីនោះឡើយសំឡេងរលកបោកខ្សាច់និងខ្យល់សមុទ្របក់មកប៉ះកាយវាដូចជាតន្ត្រីម្យ៉ាងដែលជួយព្យាបាលភាពហត់នឿយពីរឿងស្មុគស្មាញទាំងឡាយនៅទីនេះគ្មានភាពប្រញាប់ប្រញាល់ទេមានតែភាពសុខសាន្តមិនថាពិភពខាងក្រៅលឿនប៉ុណ្ណាក៏ស្ដេចនៅតែជាកន្លែងដែលរំលឹកខ្ញុំថាសេចក្តីសុខពិតប្រាកដគឺការចេញពីការជេររីករាយជាមួយអ្វីដែលនៅចំពោះមុខយើង